ទៅសួរបងប្អូនបងប្អូនបាទថ្ងៃនេះមកជួបបងប្អូនទៀតហើយបងប្អូនបាទអញ្ចឹងបងប្អូនដែលថាត្រូវការចង់បានរថយន្តបាទចូលចំការឬក៏បងប្អូនត្រូវការដឹកអីវ៉ាន់សម្ភារៈអីអញ្ចឹងបងប្អូនមកមើលជាមួយបងប្អូនទាំងអស់គ្នាតែម្ដងណាបងប្អូនបាទអញ្ចឹងគឺយើងមានចំនួន2គ្រឿងណានៅក្នុង stock អញ្ចឹងបងប្អូនដែលថាត្រូវការប្រភេទរថយន្តចូលចំការលក្ខណៈយើងដូចថាយើងចង់ដឹកប្រើបងប្អូនអាចមកមើលបានជាមួយបងប្អូនណាបងប្អូនបាទអញ្ចឹងយើងមកមើលទាំងអស់គ្នាតែម្ដងបងប្អូនបាទអញ្ចឹងនេះគឺឆ្នាំ2000បាទប្រភេទតាកម៉ាមកបាំងកលាស់ណាបងប្អូនបាទអញ្ចឹងសម្រាប់បងប្អូនដែលថាត្រូវការបងប្អូនអាចមកមើលបានមួយបងប្អូនណាដោយសាររថយន្តយើងគឺយើងតឹបតែយកចូល stock ទេអញ្ចឹងបងប្អូនដែលថាត្រូវការយកលក្ខណៈចូលចំការឬក៏ដឹកអីគឺត្រូវតែម្ដងបងប្អូនបាទអញ្ចឹងពិសេសតែម្ដងណាបងប្អូនបាទអញ្ចឹងបងប្អូនដែលថាត្រូវការបងប្អូនអាចមកមើលបានមួយបងប្អូនតែម្ដងបងប្អូនណាបងប្អូនបាទអញ្ចឹងគឺអត់ពិបាកទេសម្រាប់ពុកម៉ែបងប្អូនដែលថាត្រូវការចង់បានរថយន្តស្អាតស្អាតល្អល្អអីបងប្អូនអាចមកមើលបានជាមួយបងប្អូនទាំងអស់គ្នាតែម្ដងបងប្អូនបាទហើយប្រភេទតាកម៉ានេះគឺយើងឡើងយ៉ាន05បងប្អូនណាបាទយ៉ាន05បាទឆ្នាំ2000ទេតែយ៉ាន05បាទអញ្ចឹងមកបាយបងប្អូនថាត្រូវការចង់បានរថយន្តស្អាតស្អាតនេះគឺអាចមើលបានបាទអញ្ចឹងគឺក្នុងអីថ្មីណាបងប្អូនបាទគឺថ្មីស្រស់ស្អាតតែម្ដងអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនចង់វាយដូឬក៏ចង់បងរំលោះអីគឺអាចតាកតបងប្អូនមុនទើងបានណាបងប្អូនបាទអញ្ចឹងគឺអត់ពិបាកទេសម្រាប់ពុកម៉ែបងប្អូនថាត្រូវការចង់បានរថយន្តយកទៅប្រើស្អាតស្អាតអីគឺល្អមែនទែនណាបងប្អូនបាទអញ្ចឹងគឺអត់មានពិបាកទេណាបងប្អូនបាទហើយចំណែករថយន្តរបស់យើងគឺខាងក្រោយគឺយើងមានដាក់តម្លើងដៃខ្លងរួចណាបងប្អូនបាទអញ្ចឹងគឺអត់ពិបាកទេសម្រាប់ពុកម៉ែបងប្អូនដែលថាយកទៅលក្ខណៈដឹកជិះរថផ្លូវពិបាកអីគឺអត់ពិបាកទេណាបងប្អូនបាទអញ្ចឹងយើងមកមើលខាងក្រោយណាបងប្អូនបាទផ្នែកខាងក្រោយបាទផ្នែកក្រោយគឺផ្លាកលេខគឺយើងជន់ផុសហើយបងប្អូនបាទគឺស្អាតតែម្ដងបាទត្រង់ពោះអីគឺ M ណាបងប្អូនបាទ M តែម្ដងណាបងប្អូនបាទអញ្ចឹងគឺត្រង់វែងខាងក្រោយតែម្ដងបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូនដែលថាត្រូវការបាទហើយយើងងាកមកមើលមកគ្រឿងទៀតណាបងប្អូនបាទអញ្ចឹងគឺប្រភេទតាកម៉ាដូចគ្នាបងប្អូនបាទប្រភេទ pick up អញ្ចឹងយើងមកមើលខាងក្រោយបាទខាងក្រោយស្រស់ស្អាតទេបងប្អូនបាទពណ៌សអញ្ចឹងគឺរថយន្តរបស់យើងគឺនិយាយទៅគឺរៀបចំរួចរាល់ហើយបងប្អូនណាបងប្អូនដែលថាត្រូវការចង់បានរថយន្តលក្ខណៈចូលផងផាយគឺមានប្រភេទតាកម៉ា04ណាបងប្អូនបាទ04ស្រស់ស្អាតណាបងប្អូនបាទអញ្ចឹងយើងនិយាយចំទៅគឺរថយន្តរបស់យើងសិតតែរថយន្តស្អាតស្អាតល្អល្អតែម្ដងបងប្អូនបាទអញ្ចឹងបងប្អូនអាចតាមដានមួយបងប្អូនតែម្ដងបងប្អូនបាទគឺប្រភេទអូតូកាបតាស់បងប្អូនណាបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូននៅថាត្រូវការចង់បានចុះផុងបាទចូលចំការផុងជ្រៅអីគឺអាចមកមើលបានបាទពណ៌សបាទគឺឆ្នាំ04បាទប្រភេទគេហៅថាអូតូកាបតាស់ណាបងប្អូនបាទអញ្ចឹងយើងមកមើលមកកលាំងជុំវិញតែម្ដងបងប្អូនបាទហើយចំពោះប្លុកម៉ាស៊ីនប្លុកអីគឺធានាថាមានបុកមានប៉ះណាបងប្អូនបាទគឺស្អាតស្អាតតែម្ដងបាទអញ្ចឹងគឺរថយន្តរបស់យើងបងប្អូនឃើញបាទម្លេចស្អាតស្អាតតែម្ដងណាបងប្អូនបាទចឹងសម្រាប់ពុកម៉ែបងប្អូននៅថាត្រូវការចង់បានរថយន្តស្អាតស្អាតអីបងប្អូនអាចមកមើលបានមួយបងប្អូនហើយចំពោះការគេហៅថាលក្ខខណ្ឌបាទលក្ខខណ្ឌចង់បងរំលោះក៏បានចង់វាយដូក៏បានណាបងប្អូនបាទចង់ទិញជាលុយសុទ្ធក៏បានចឹងបងប្អូនអាចចង់បងរំលោះសុទ្ធក៏បានបងប្អូនណាចឹងបងប្អូនអាចទំនាក់ទំនងបងប្អូនមុនទៀងមកបាទ